กระทรวงการពារជាតិปัจจุบันភាពអំពីស្ថានភាពនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃពាក់ព័ន្ធករណីយោធាថៃបន្តការបាញ់ប្រហារដើម្បីឈ្លានពានមកលើដែនអធិបតេយ្យកម្ពុជានៅក្នុងយោធាភូមិភាគទី4និងយោធាភូមិភាគទី5គិតមកដល់ថ្ងៃទី24ខែធ្នូឆ្នាំ2025ដែលជាថ្ងៃទី18ហើយភាគីថៃនៅតែបន្តរំលោភបំពានលើបទឈប់បាញ់និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃដែលភាគីកម្ពុជានិងភាគីថៃបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025ស្ថានភាពនៃអំពើគំរាមកំហែងនិងការឈ្លានពានរបស់ភាគីថៃមកលើតំបន់មួយចំនួនក្នុងដែនអធិបតេយ្យរបស់កម្ពុជា1ស្ថានភាពជួរមុខនៅសមរភូមិទិសយោធាភូមិភាគទី4ក្នុងភូមិសាស្ត្រខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារភាគីថៃនៅតែបន្តបាញ់ប្រហារដើម្បីឈ្លានពានមកលើដែនអធិបតេយ្យរបស់កម្ពុជាគិតចាប់ពីម៉ោង 17:00 នាទីល្ងាចថ្ងៃទី23ខែធ្នូឆ្នាំ2025រហូតដល់ម៉ោង 8:00 នាទីព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2025ថ្ងៃទី23ខែធ្នូឆ្នាំ2025ចាប់ពីម៉ោង 17:00 នាទីរហូតដល់ម៉ោង 12 នាទីរំលងអធ្រាត្រយោធាថៃនៅបន្តបាញ់ប្លង់កំភឿងធំនិងដ្រូនបាញ់ផ្សែងពុលជាច្រើនចូលភូមិសាស្ត្រប្រាសាទព្រះវិហារគោលក្របីភ្នំត្រងោលចាប់ពីម៉ោង 17:00 នាទីរហូតដល់ម៉ោង 19:00 នាទីល្ងាចយោធាថៃបានបាញ់ប្រហារដោយប្រើប្រាស់កំភឿងធំនិងរថក្រោះចូលភូមិសាស្ត្រប្រាសាទតាមៀននិងជប់កូគៀចាប់ពីម៉ោង 18:00 នាទីយោធាថៃបានបន្តបាញ់កំភឿងធំគ្រប់ប្រភេទចូលផាំងភូមិសាស្ត្រគោល8ភ្នំត្រងោលតាសឹមប្រាសាទព្រះវិហារនិងតាថៃរហូតដល់ម៉ោង 9:15 នាទីយប់ថ្ងៃទី24ខែធ្នូឆ្នាំ2025ម៉ោង 12:00 នាទីរំលងអធ្រាត្រយោធាថៃបានបន្តបាញ់ប្លង់ពីចម្ងាយចូលភូមិសាស្ត្រប្រាសាទព្រះវិហារម៉ោង 5:05 នាទីយោធាថៃបានប្រើប្រាស់កាំភ្លើង 12.7 អាវុធបំពាក់លើរថក្រោះនិងរថភៀដែកវាយប្រហារមកលើទីតាំងអគារពាណិជ្ជកម្មឯកជនរបស់ប្រជាជនស៊ីវិលមួយកន្លែងនៅភូមិសាស្ត្រអូស្មាច់ម៉ោង 7:00 នាទីយោធាថៃបន្តបាញ់កាំភ្លើងធំចូលភូមិសាស្ត្រប្រាសាទព្រះវិហារចាប់ពីម៉ោង 7:15 នាទីរហូតដល់ម៉ោង 8:00 នាទីយោធាថៃបានវាយសន្ធប់យ៉ាងខ្លាំងដោយបានប្រើប្រាស់កាំភ្លើងធំនិងដ្រូនអត្តឃាតនៅភូមិសាស្ត្រច័ន្ទក្រហមនិងប្រាសាទព្រះវិហារស្ថានភាពជួរមុខនៅទីតាំងមួយចំនួនមានសភាពស្ងប់ស្ងាត់ខណៈនៅតាមទីតាំងមួយចំនួនយោធាថៃនៅតែបន្តសកម្មភាពវាយប្រហារមកលើដែនអធិបតេយ្យកម្ពុជានៅឡើយប៉ុន្តែកងកម្លាំងរបស់យើងកំពុងប្រយុទ្ធតស៊ូយ៉ាងស្វិតស្វាញជាមួយសត្រូវឈ្លានពាននិងបន្តតាមដានយ៉ាងយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ជានិច្ច 2. ស្ថានភាពជួរមុខនៅសមរភូមិទិសយោធាភូមិភាគទី5ក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងនិងខេត្តពោធិ៍សាត់ភាគីថៃនៅតែបន្តបាញ់ប្រហារដើម្បីឈ្លានពានមកលើដែនអធិបតេយ្យរបស់កម្ពុជាគិតចាប់ពីម៉ោង 17:00 នាទីល្ងាចថ្ងៃទី23ខែធ្នូឆ្នាំ2025រហូតដល់ម៉ោង 8:00 នាទីព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2025គិតចាប់ពីម៉ោង 17:00 នាទីល្ងាចថ្ងៃទី23រហូតដល់ម៉ោង 6:00 នាទីព្រឹកថ្ងៃទី24យោធាថៃបានបន្តបាញ់ប្លង់ប្រមាណជាង150គ្រាប់ចូលភូមិសាស្ត្របឹងត្រកួនគិតចាប់ពីម៉ោង 17:00 នាទីល្ងាចថ្ងៃទី23រហូតដល់ម៉ោង 6:00 នាទីព្រឹកថ្ងៃទី24យោធាថៃបានបន្តបាញ់ប្លង់ប្រមាណជាង120គ្រាប់ចូលភូមិសាស្ត្រភូមិព្រៃច័ន្ទគិតចាប់ពីម៉ោង 17:00 នាទីល្ងាចថ្ងៃទី23រហូតដល់ម៉ោង 6:00 នាទីព្រឹកថ្ងៃទី24យោធាថៃបានបន្តបាញ់ថ្លោងប្រមាណជាង80គ្រាប់ចូលភូមិសាស្ត្រភូមិជោគជ័យម៉ោង 19:30 នាទីរហូតដល់ម៉ោង 21:30 នាទីយោធាថៃបានបាញ់ប្លង់គ្រាប់ភ្លើងបំភ្លឺចំនួន4គ្រាប់នៅភូមិសាស្ត្រក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យម៉ោង 20:02 នាទីយោធាថៃបានបាញ់គ្រាប់ភ្លើងបំភ្លឺនៅភូមិសាស្ត្រឃុំថ្មដាម៉ោង 21:30 នាទីយោធាថៃបានបាញ់ប្លង់ចំនួន7គ្រាប់ចូលភូមិសាស្ត្រស្រុកភ្នំព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2025ម៉ោង 7:00 នាទីកម្លាំងថ្មើរជើងរបស់យោធាថៃអែមដោយរដ្ឋបាស្ដែកបានព្យាយាមរុលមកខាងមុខភូមិសាស្ត្រភូមិជោគជ័យម៉ោង 7:12 នាទីកម្លាំងថ្មើរជើងរបស់យោធាថៃអែមដោយរដ្ឋបានព្យាយាមរុលមកខាងមុខភូមិសាស្ត្រភូមិជោគជ័យ
ស្ថានភាពជួរមុខនៅទីតាំងមួយចំនួនមានសភាពស្ងប់ស្ងាត់ខណៈនៅតាមទីតាំងមួយចំនួនយោធាថៃនៅតែបន្តសកម្មភាពវាយប្រហារមកលើដែនអធិបតេយ្យកម្ពុជានៅឡើយប៉ុន្តែកងកម្លាំងរបស់យើងកំពុងប្រយុទ្ធតស៊ូយ៉ាងស្វិតស្វាញជាមួយសត្រូវឈ្លានពាននិងបន្តតាមដានយ៉ាងយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ជានិច្ចក្រសួងការពារជាតិកម្ពុជាទាមទារឲ្យយោធាថៃបញ្ឈប់ជាបន្ទាន់នៅទង្វើភូតកុហកបោកប្រាស់បំភ្លៃការពិតមិនចេះចប់មិនចេះហាយដើម្បីបិទបាំងសកម្មភាពឈ្លានពានដោយប្រដាប់អាវុធរបស់ខ្លួនមកលើកម្ពុជានិងស្នើឲ្យត្រឡប់មកធ្វើការងារដែលមានវិជ្ជាជីវៈនិងមានភាពថ្លៃថ្នូរព្រោះគ្រប់ទង្វើទាំងអស់របស់យោធាថៃគឺបានបង្ហាញកាន់តែច្បាស់នៅចេតនារបស់ភាគីថៃក្នុងការរំលោភឈ្លានពានទឹកដីកម្ពុជាតាមរយៈការប្រើប្រាស់កម្លាំងប្រដាប់អាវុធនិងផែនទីឯកតោភាគីរបស់ខ្លួនដែលមិនត្រូវបានទទួលស្គាល់ដោយអន្តរជាតិសកម្មភាពនេះជាទង្វើផ្ទុយទៅនឹងច្បាប់អន្តរជាតិនិងគោលការណ៍នៃធម្មនុញ្ញអង្គការសហប្រជាជាតិដែលជាគម្រាមកំហែងដ៏ធំបំផុតទៅដល់សន្តិភាពស្ថិរភាពនៅក្នុងតំបន់និងសកលលោកក្នុងន័យនេះកម្ពុជាសូមអំពាវនាវឲ្យសហគមន៍អន្តរជាតិថ្កោលទោសយ៉ាងម៉ឺងម៉ាត់ចំពោះការរំលោភបំពានសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃនិងសកម្មភាពឧក្រិដ្ឋកម្មសង្គ្រាមខុសច្បាប់របស់ថៃម្ដងហើយម្ដងទៀតនេះដោយទាមទារឲ្យថៃទទួលខុសត្រូវទាំងស្រុងចំពោះការរំលោភបំពានដ៏កម្រនេះកម្ពុជាអំពាវនាវឲ្យថៃបញ្ឈប់ជាបន្ទាន់នៅទង្វើអរិយជាតិទាំងអស់ដោយដកកម្លាំងចេញពីដែនអធិបតេយ្យរបស់កម្ពុជានិងជៀសវាងសកម្មភាពឈ្លានពានដែលគំរាមកំហែងទៅដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់កម្ពុជាបញ្ជាក់ជាថ្មីនៅការបដិញ្ញាយ៉ាងខ្ជាប់ខ្ជួនក្នុងការគោរពនិងអនុវត្តតាមលក្ខខណ្ឌនៃបទឈប់ពានសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃប្រកបដោយសុឆន្ទៈនិងការទទួលខុសត្រូវខ្ពស់បំផុតកម្ពុជាប្រកាន់ច្បាប់ក្នុងការដោះស្រាយជម្លោះដោយសន្តិភាពស្របទៅនឹងច្បាប់អន្តរជាតិក៏ដូចជាសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់សម្ដៅស្វែងរកដំណោះស្រាយមួយដោយយុត្តិធម៌ត្រឹមត្រូវយូរអង្វែងនិងស្របទៅនឹងច្បាប់អន្តរជាតិកម្ពុជាសង្ឃឹមផងដែរថាភាគីថៃនឹងគោរពនូវសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពដែលភាគីកម្ពុជានិងភាគីថៃបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025ដោយកម្ពុជាដែរសម្រាប់ព័ត៌មានថែមទៀតស្តីពីស្ថានភាពជួរមុខក្រសួងការពារជាតិកម្ពុជានឹងមានចេញផ្សាយក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់ក្រសួងការពារជាតិ